ហើយអូនចាំបាសហើយហូចចាំបោះលយលយតិចហ៎ខ្ចីបាសគេហើយមកកុំម៉ងធ្វើលយទៀតទៅបងទៅអង្គុយសិនណាដៃខ្ញុំចាក់លយបងម៉ែនៅជប៉ុនចឹងម៉ែចេះជប៉ុនអត់អត់អូថ្ងៃចាំខ្ញុំទៀតចឹងខ្ញុំនៅថ្ងៃតែចេះជប៉ុនបើថ្ងៃមិនជឿចឹងខ្ញុំនិយាយស្ដាប់បើអញ្ចឹងណៃនិយាយមើលយ៉ាយ៉ាមិនដឹងស្អីយ៉ាអូជប៉ុនរបស់វាមែនហៅបងមកដល់ណៃទៅចិត្តអើយអើឡើយពុញខ្ញុំហោះចាំដើមទីទៀតទៅដល់កន្លែងកាប់មនកាប់ទីឲ្យហើយអាមិនបាច់ភ័យកូនចាំឪកាប់មនកាប់ទីឲ្យបានហើយកូន See you soon ហើយយ៉ាកូនអញមកពីជប៉ុនចិត្តដល់ផ្ទះហើយតានេះជប់លៀងឲ្យផ្អើភុំដងមើលអើកាបាទពូអើមកទៅកាប់មនកាប់ទីតែពូព្រោះឯងកូនពូអាជាតិទៅមកពីជប៉ុនអឺអាជាតិមកហើយវាមកដល់ណាហើយពូអាកូនពូវាឋានលើយន្តហោ5 10នាទីទៀតវាមកដល់ហើយហើយក្មួយឯងទៅចាប់មនចាប់ទីបោយហើយពូទៅជួធំបាសសិនបាទពូខ្ញុំទៅដល់ហើយអឺអាក្មួយបាទពូនិយាយថាបាសអាក្មួយឯងតនេអត់បាសតនេតែពូអញជួលមែនពូអត់ជួលពូខ្ចីពូបាសគេជួលពូអញចៃអើបាក់មួយអញទូគេជួលទៅតែពូមកខ្ចីពូអាបាក់គេជួលមកខ្ចីមកទេស្អីគេខ្ចីមិនបានអ្នកចិត្តខាងជាមួយគ្នាសោះមកពូខ្ចីតែមួយថ្ងៃឯងហើយវ៉ាញ់ចាក់កម្មវិធីគេអាយកចាក់ជប់លៀងកូនពូអាជាតិមកពីជប៉ុនហ្នឹងអូបងជាតិមកពីជប៉ុនណាអាមកពីជប៉ុនពូខ្ចីបាក់មួយថ្ងៃហើយទៅចាក់ពូផងអូពូខ្ចីបាក់គេហើយគេចាក់ឲ្យទៀតឥឡូវចេះវ៉ាញ់ខ្ចីបាក់ខ្ញុំជួលខ្ញុំទៅចាក់ឲ្យអត់ទេពូចង់ខ្ចីទាំងបាក់ខ្ចីទាំងមនុស្សហើយទៅចាក់ពូផងតអត់តចាក់ឈប់រាប់អានគ្នាយ៉ាងពូទៅហើយហើយយកបាត់ទៅផងក៏ទៅមានចឹងដែរណាអឡូ38មកទៅចាក់បាយគេម្ដងអឺបើចឹងបានទេចឹងអឺអាផ្លែនិយាយចឹងបាសហ្នឹងគាត់ជួឯងហើយយកបានយកស្អីបាសហ្នឹងគាត់ខ្ចីតែគាត់មានជួលណាជុំឃើញបាសឯងជួលមិនអាចគាត់ខ្ចីយ៉ាងអញប្រាប់គាត់ដែរថាបាសហ្នឹងបាសជួលតែគាត់ខ្ចីហើយគាត់ខ្ចីអញមកចាយគាត់ទៀតអញតែប្រទេសហើយអាខ្ចីបាសហើយខ្ចីមនុស្សទៀតអញមិនដឹងដល់ដូចហើយនៅអើដល់ហើយអើបើចឹងទៅរៀនសែភ្លើងមកហេអាចិតប្រាប់ថា5 10នាទីទៀតមកដល់ផ្ទះឥឡូវមិនតន់ឃើញមកដល់ទៀតពូហើយនិយាយថាអាជាតិមកដល់ហើយអាវាមិនតន់មកដល់ឯងក្មួយវាថាទីទៀតមកដល់ហើយនិយាយយ៉ាងក្មួយចាប់មន់ពូធ្វើមហូបបានមិនពូមន់ពូឯងឆ្លើយខ្លាំងអាគាត់ញ៉ាំមកចាប់វាវាចោលមុខខ្ញុំហើយវាជិះខ្ញុំសិតអាឆ្កែទៅវារត់បាត់ទៅអាឲ្យពូសុំទោសក្មួយមកពូបន្តែមន់បានល្អហេអាក្មួយចាប់បាសហើយរៀបបាសហើយទៅហើយពូតែខ្ញុំមិនចង់ចាក់ឡើយចាំកូនពូឯងមកចាំចាក់កុំឲ្យខាតពូឈប់ពូឈប់ដល់តែខ្ញុំហើយនឹងមែនតែក្មួយឯងបាទពូអូនោះអាចិត្តកំពុងមកមើលអាចិត្តកូនឪនឹកកូនឯងខ្លាំងណាពូខ្ញុំមិនមែនកូនពូឯងទេខ្ញុំតោដូបតាលហាតោដូបឯងបាទអឺលោកអើយនេះខ្ញុំនេះមកកូនឯងអោអាចិត្តអាចិត្តកូនឯងទៅជប៉ុនយូរពេកឪចង់ភ្លេចមុខមកចុះតែកូនវាអូនមិនទាត់ឲ្យលុយមិនទាត់ដូចពូណាអស់ម៉ានពូអស់5000ណែពូពូបាយរៀបបាសរៀបអីហ្នឹងកម្មវិធីគេរៀបបាសនេះកម្មវិធីជប់លៀងកូនពូអាជាតិមកពីជប៉ុនហ្នឹងអញ្ចឹងខ្ញុំសុំជប់លៀងដែរអាមកបានជប់លៀងអស់នេះបាទហើយអាណាគេណាមកឌុយលេអូណា
ូនឯងស្គាល់អានេះអាកាក់ពូម៉ាក់ខ្លួនឯងអូអាកាយឥឡូវមកដូចលោយ៉ាងអាជាតិតាំងពីនៅជប៉ុនមកមកវិញមកដូចតួជប៉ុនហ្មងមិនឲ្យដូចម៉េចវាមើលរងថ្ងៃហ្នឹងដល់កូនជួយតែសិនមកអូនទៅដប់បាទអាជាតិកូនកូនឯងមកពីជប៉ុនជិះយន្តហោះតាមផ្លូវហ្នឹងបានបាយណាកូននៅឲ្យមិនថាហូបបាយទាំងតែយើងមានបាយកូនមានតែវាដាក់វាទៅណាកូនអឺអើខ្ញុំមិនទាន់ហូបបាយផងដាក់វាហ្មងដាក់ទៅវាមិនដែរងាប់ទេកូនណែអាខ្ញុំទៅដប់បាទពូគិតទៅពូហ្នឹងអន់ច្រឹកមែនកូនម្ដោភ្លាមដាក់វាភ្លាមមកពូដាច់ដើម្បីអោអាជាតិមកពីជប៉ុនអើមិនចឹងមកដាច់អឺក្មួយហើយទៅណាហ្នឹងចូលមកណែកូនពូទៅមកពីជប៉ុនអឺគ្នាយើងបងជាតិមកពីជប៉ុនវិញហីអឺមែនតាតោះចូលមកណូនចូលមកជួបលេងសប្បាយទាំងអស់គ្នាអាចូលមកក្មួយបងជាតិនិយាយថាថ្ងៃមកដល់យូរបងទៅមកដល់ទៅចុះពីយន្តហោះមិញហ្នឹងមកអូនចូលមកអង្គុយលេងសិនចាបងជាតិតោះពួកយើងចុះសិនណាបងប្អូននេះគឺជាផលិតផលថ្មីគឺនំសាក្រាចនំសាក្រាចមាន3រសជាតិហើយសុទ្ធតែឆ្ងាញ់ឆ្ងាញ់ទាំងអស់នេះជានំសាក្រាចរសជាតិទឹកដោះគោមួយនេះគឺរសជាតិស្ទ្រប៊ឺរីចំណែកមួយនេះវិញគឺរសជាតិសូកូឡានំសាក្រាចស្រួយឆ្ងាញ់មែនបើបានញ៉ាំជាមួយទឹកតែនិងកាហ្វេទឹកដោះគោនឹងឆ្ងាញ់យ៉ាងណានេះនំសាក្រាចមិនត្រឹមតែឆ្ងាញ់ទេហើយមានរង្វាន់ទៀតសរុបជាទឹកប្រាក់គឺ100លានរៀលអូរង្វាន់ច្រើនផងហើយនេះគឺជាសិលឹកឆ្នោតកោះជារង្វាន់កោះភ្លាមឆ្នះផ្លែតនំសាក្រាចមានលក់នៅគ្រប់តូបលក់ចំភួយទាំងអស់នំសាក្រាចជាផលិតផលរបស់ខ្មែរផលិតក្នុងប្រទេសកម្ពុជាគាំទ្រផលិតផលខ្មែរសេដ្ឋកិច្ចខ្មែរកាន់តែរីកចម្រើននំសាក្រាចមានអក្សរដាថាសាក្រាចនេះហេអូនចាំបាសហើយចាំបោះលុយលុយតិចហ៎ខ្ចីបាសគេហើយមកកំងធ្វើលុយទៀតណាទៅបងទៅអង្គុយសិនណាដៃខ្ញុំចាក់លើយបងថ្ងៃនេះជប៉ុនចឹងម៉ៃចេះជប៉ុនអត់អត់អូថ្ងៃចាំខ្ញុំទៀតចឹងខ្ញុំនៅខ្មែរតាចេះជប៉ុនបើថ្ងៃមិនជឿចាំខ្ញុំនិយាយស្ដាប់បើអញ្ចឹងណៃនិយាយមើលយ៉ាខ្ញុំគិតស្អីអូជប៉ុនបងវាមែនតោះចាំបាសហើបាទបងហេអាប់ឡេហើយបោកលឺលឺមកបោះគេខ្ចីដល់ឲ្យលុយប៉ុណ្ណឹងហើយបើកតិចតិចទៅអូគេចាក់បាសរបស់មកទ្រាំប្រយ័ត្នខាត់ចុំអាអូននេះចាក់បាសតិចតិចមែនវ៉ៃចាក់ឲ្យលឺតិចអត់អូនអូនឯងដឿចង់ចាក់បាសយ៉ាងបើកឲ្យលឺតិចមកខ្ចីបាសគេកុំឲ្យចាក់ឲ្យលឺទេណាតើពូទ្រាំមកខ្ញុំបើកលឺឲ្យបើកប៉ុណ្ណឹងមកបើគេរំកើតមកមកដាច់មកដាច់ផ្លែបើកតិចតិចបានហើយយកខែអំភ្លីគាត់មិនសងថ្ងៃណាហើយមើលបាញ់បើកតិចតិចគាត់ឲ្យបើកខ្លាំងហ្នឹងធ្វើម៉េចអាចឹងធ្វើតាមគាត់ទេអាអូណាហើយធ្វើបើកបើកខ្លាំងយ៉ាងតិចមើលអោពូយពូខ្លាំងប៉ុណ្ណឹងហើយបើអីរើប៉ុណ្ណាទៀតអាសុំឲ្យខ្លាំងជាងនឹងតិចមកក្មួយអឺចាំបាត់អាប់លាក់លើកឡើងពូខ្សែស្រាលើភ្លេងអីអូអាលីយ៉ាខ្ញុំឆ្ងល់ដែរស្វឹងចឹងដើមចិត្តបាក់គេដែរសុំតោះអាក្មួយពូច្រឡំគ្វាដៃលើបាត់អីពូមិនបានលើយ៉ាង
បាសលឿនទៀតបើពូនេះក៏កំពុងស្រាខ្ទេចកំភ្លេងខ្ញុំអស់នេះឡើយបងឯងឲ្យលុយមកខ្ញុំទៅធ្វើឲ្យលុយមិនពូខ្ចីតាពូមិនជួតាបើយកធ្វើយកលុយធ្វើខ្លួនឯងទៅអូលេងអាខ្ចីបាសគេឲ្យដល់ពេលខូចអីគេចេញលុយធ្វើខ្លួនឯងមកធ្វើអាចអីបោះចោលហ្មង